ចង់សូមឱកាសដើម្បីសួរអំពីការត្រៀមខ្លួនមុននឹងយើងធ្វើសមាធិ គឺរកទីកន្លែងណាដល់សំគួរមួយមិនថាជាព្រៃក្តីម្លប់ឈើក្តីឬក៏ផ្ទះស្ងាត់ក៏បានបើមិនបានទៅព្រៃកន្លែងស្ងាត់មួយសំគួររកបានហើយក៏តាំងភ្នែនដាក់កាយត្រង់ហើយផ្ចង់ស្មារតីមានចំពោះមុខបងជាអ្នកមានសតិដកដង្ហើមចេញមានសតិដកដង្ហើមចូលការដកដង្ហើមចេញវែងក៏ដឹងច្បាស់ថាអាត្មាឯងដកដង្ហើមចេញវែងការដកដង្ហើមចូលវែងក៏ដឹងច្បាស់ថាអាត្មាឯងដកដង្ហើមចូលវែងការដកដង្ហើមចេញខ្លីក៏ដឹងច្បាស់ថាអាត្មាឯងដកដង្ហើមចេញខ្លីការដកដង្ហើមចូលខ្លីក៏ដឹងច្បាស់ថាអាត្មាឯងដកដង្ហើមចូលខ្លីសិក្សាថាអាត្មាឯងដឹងច្បាស់នៅកាយទាំងពួងដកដង្ហើមចេញសិក្សាថាអាត្មាឯងដឹងច្បាស់នៅកាយទាំងពួងដកដង្ហើមចូលសិក្សាថាអាត្មាអញរងាប់កាយសង្ខារដកដង្ហើមចេញសិក្សាថាអាត្មាអញរងាប់កាយសង្ខារដកដង្ហើមចូលចម្រើនអានាបាដោយ4កងនេះក៏បានណាដែលគ្រាន់តែមានសតិរលឹកដឹងមួយខ្យល់ដង្ហើមចេញចូលឈ្មោះថាភិក្ខុបានពិចារណាឃើញនៅកាយក្នុងកាយជាប្រក្តីមានព្យាយាមដុតកម្ដៅកិលេសជាអ្នកមានស្មារតីមានសម្បជញ្ញៈកម្ចាត់បុណ្យអភិជាទៅបំណោះក្នុងលោកចេញក្នុងសម័យនោះដោយយើងរលឹកដឹងតែខ្យល់ដង្ហើមចេញចូលទៅប៉ុណ្្នឹងឯងណាដឹងឲ្យប្រឡែងដឹងឲ្យប្រឡែងទៅរឿយៗដោយព្រះអង្គត្រាស់សម្ដែងវែងក៏ដឹងខ្លីក៏ដឹងចូលក៏ដឹងចេញក៏ដឹងតួនាទីគឺដឹងអត់ធ្វើអីទេដឹងគ្រាន់តែដឹងប៉ុណ្ណោះឯងមានសតិហាមចិត្តកុំឲ្យទៅដឹងក្នុងរឿងផ្សេងដទៃលក្ខណៈចងគោមួយឲ្យជាប់នៅក្នុងទីដែលយើងគួរចងទុកកុំឲ្យទៅស៊ីដំណាំអ្នកដទៃព្រះរាមាភិបផងប្រាប់ថាបើសិនជាបុគ្គលចម្រើនអានាបានសតិសមាធិយ៉ាងនឹងហើយបើមានសុខវេទនាកើតឡើងក្តីទុក្ខវេទនាកើតឡើងក្តីឬក៏អទុក្ខមទុក្ខវេទនាកើតឡើងក្តីជាអ្នកដឹងច្បាស់នៅវេទនានោះថាមិនទៀងជាទុក្ខមានសេចក្តីប្រែប្រួលជាធម្មតាអត់គួរប្រកាន់មុំមិនគួរត្រេកអរដោះចិត្តចេញពីទុក្ខវេទនាដែលពងកើតហ្នឹងយ៉ាងដូចជាតបៅដៃមុតដៃមុតអីឈឺដៃឈឺមែនទេតែចិត្តអត់ឈឺយើងបានប្រឡែងបានវាជារឿងធម្មតាមុតធម្មតាតិចទៅវាពងជាបើគិតយ៉ាងហ្នឹងឈឺទៀតចិត្តឈឺអត់ឈឺទេតែអត់តែកាយនៅឈឺអត់កាយនៅឈឺតែចិត្តអត់ឈឺទៅជាមួយអត់ទៅកន្ទុកន្ទិញជាមួយមែនអត់បើចិត្តអត់កន្ទុកន្ទិញវាមានសេចក្តីខ្វល់ខ្វាយអត់នៅមានសេចក្តីខ្វល់ខ្វាយនៅស្ងប់ងាប់បានមែនអត់តែបើចិត្តទៅកន្ទុកន្ទិញមួយទុកវេទនាហ្នឹងនឹងខ្វល់ខ្វាយរកវិធីធ្វើមិនកុំឲ្យទុកបាទយល់បានណាតែទុកនេះវាមានតបតាមរាងកាយកំប៉ោងប្រាប់ថាកាយនេះជាហេតុនៃវេទនាការសល់នៃវេទនាមានកាយជាទីបំផុតណាក៏ដឹងច្បាស់ថាអាត្មាឯងសល់នៃវេទនាដែលមានកាយជាទីបំផុតបើសល់នៃវេទនាដែលមានជីវិតជាទីបំផុតក៏ដឹងច្បាស់ថាអាត្មាឯងសល់នៃវេទនាមានជីវិតជាទីបំផុតលុះបន្តអំពីការបែកធ្លាយរាងកាយនេះទៅហើយក៏ពិចារណាឃើញថាវេទនាទាំងអស់ហ្នឹងក៏មិនជាទីត្រេកអរណានឹងរលត់ទៅវិញរលត់ទៅវិញទៅតាមការបែកធ្លាយនៃកាយហ្នឹងឯងវាមានមកជាមួយនឹងកាយទុក្ខវេទនាណាបាទនិយាយឲ្យស្រួលស្ដាប់ខ្ញុំដែលធ្វើផ្ទះឈើផ្ទះឈើធ្វើយូរទៅទៅសពុកកណាដែលទៅសពុកនឹងកឆេកឆតហ្នឹងមានទុកឯនោះទុករបស់វាឯងតែគ្រាន់តែវាអត់មានចិត្តតែដឹងយល់ទេតែផ្នែកកាយរបស់វាហ្នឹងនៃរូបធម៌ហ្នឹងគឺវាទុកឯងកណាវាពុកហ្នឹងគឺទុកឯងឈើពុកណាយើងសម័យមើលបើរាងកាយបើយើងពុកអញ្ចឹងទុកឯងទុកតែដល់ពេលយើងមានចិត្តយើងក៏មានទុកខាងផ្លូវចិត្តបន្តទៀតតែយ៉ាងដូចដើមឈើមានជីវិតតែតួវិញ្ញាណអត់មានតួកិរិយាមកដឹងណាវាអត់មានតែអញ្ចឹងវាទុកលក្ខណៈជាទុកត្រៃលក្ខទុកដែលធន់ក្នុងសភាពដើមអត់បានគឺប្រព្រឹត្តទៅដើម្បីពុកផុយប្រព្រឹត្តទៅដើម្បីទ្រុឌទ្រោមជាធម្មតាវិនិច្ឆ័យជាធម្មតាសូន្យទៅជាធម្មតានេះឯង។ ខ្ញុំសម័យមើលមើលដើមឈើឬក៏តុកៅអីទូដែលវាពុកពុកបងខ្ញុំសម័យមើលថាក្នុងគណៈហ្នឹងបើសិនជាពួកតុកទូអស់ហ្នឹងមានវិញ្ញាណឈឺប៉ុណ្ណា ឈឺខ្លាំង ឈឺខ្លាំងក្រៃលែងមែនណារាងកាយយើងមិនទាន់ពុកផុយថ្នាក់ហ្នឹងផងណាខ្ញុំសម័យមើលបើតែសម័យណាមួយតែឆ្អឹងខ្ញុំពុកផុយអញ្ចឹងឈឺអត់ ឈឺ បាច់មើលអីមើលតែធ្វើយើងបាក់ទៅបានទេបងពុកពេលពុកពុកផុយឈឺអត់ឈឺតែយើងឈឺខ្លាំងដែលថាយើងមានចិត្តមិនដឹងមកប្រកាន់ថាវេទនាជារបស់អញវេទនាជាអញណាថាអញមានក្នុងវេទនាវេទនាមានក្នុងអញលោកមានការប្រកាន់យ៉ាងហ្នឹងហើយស្ដីសោកសឹកសួរលំបាកកាយលំបាកចិត្តនិងស្ដីញៀចអល់ចិត្តក៏កើតមានដល់បុគ្គលនោះណាការដែលវេទនានឹងប្រែប្រួលទៅឬក៏រូបប្រែប្រួលទៅយល់អត់កាយព្រោះទៅថាដល់នៃការទ្រុឌទ្រោមបាក់បែកទៅណាទុកវិការឡើងនេះក៏ជាប់តាមទុក្ខវេទនានោះហើយក៏មានទុក្ខដែរទៅព្រះអង្គប្រាប់ថាឧបាទាននៃខណ្ឌទាំង5ជាទុក្ខការដែលមានឧបាទានស្ដីប្រការនៅក្នុងខណ្ឌទាំង5នោះជាទុក្ខព្រោះខណ្ឌទាំង5នោះវាមានសភាពទ្រុឌទ្រោមជាធម្មតាវិនិច្ឆ័យជាធម្មតាណាអស់ទៅជាធម្មតាសូន្យទៅជាធម្មតារត់ទៅជាធម្មតាវាមានទុក្ខនៅក្នុងខ្លួនវាស្រេចឯងយើងដែលចាប់ប្រកាន់ក្នុងរបត់អជាទុក្ខក៏ជាទុក្ខឧទាហរណ៍ថាបើសិនជាដើមឈើដែលពុកពុកផុយផុយតុកទូកៅអីនេះតែខ្ញុំគិតសាកមកយ៉ាងណាមើលបើសិនជាតុកទូកៅអីនោះជាដៃជាជើងរបស់អាត្មាអញហើយមានសភាពបែបនោះពុកពុកយ៉ាងនោះខ្ញុំថាឈឺប៉ុណ្ណាឈឺក្រៃលែងមែនអត់តែដល់ពេលយើងមើលឃើញថាវាមិនមែនជារបស់អញជារបស់ខាងក្រៅអារម្មណ៍នៃលក្ខណៈឈឺបែបហ្នឹងក៏មានដល់យើងត្រូវអត់តែបើសិនជាដៃយើងជើងយើងណាថ្មិញយើងនឹងទុកពោះវាមានស្ដីប្រកាន់នៅក្នុងហ្នឹងថាជារបស់យើងត្រូវមិនត្រូវនេះព្រះមានភាពព្រះអង្គត្រាស់ថាការបើអានាបានសតិសមាធិដែលភិក្ខុចម្រើនយ៉ាងនេះហើយធ្វើឲ្យច្រើនយ៉ាងនេះហើយបើភិក្ខុនោះសោយនៅវេទនាជាសុខក៏ដឹងច្បាស់វេទនានោះថាមិនទៀងណាដឹងច្បាស់ថាមិនគួរប្រកាន់មដឹងច្បាស់ថាមិនគួរត្រេកអរបើភិក្ខុនោះសោយនៅវេទនាដែលជាទុក្ខដឹងច្បាស់ថាវេទនានោះមិនទៀងដឹងច្បាស់ថាមិនគួរប្រកាន់មដឹងច្បាស់ថាមិនគួរត្រេកអរបើភិក្ខុនោះសោយនៅវេទនាមិនមែនទុក្ខមិនមែនសុខដឹងច្បាស់ថាវេទនានោះមិនទៀងដឹងច្បាស់ថាមិនគួរប្រកាន់មដឹងច្បាស់ថាមិនគួរត្រេកអររាល់ដងពេលយើងឈឺយើងដែរកំណត់ដឹងយ៉ាងហ្នឹងអត់អត់ដែរណោះទើបយើងមានការឈឺចុកចាប់ណាទ្រាំអត់បានតទៅក៏ឲ្យយើងកំណត់ដឹងតាមដែលមានភាពបងសម្ដែងណោះពេលដែលវេទនាណាកើតឡើងណាក៏ឲ្យយើងកំណត់ដឹងថាវេទនានោះមិនទៀងណាជាអារម្មណ៍ដែលអាត្មាអញនេះមិនគួរប្រកាន់មជាអារម្មណ៍ដែលអាត្មាអញមិនគួរទៅត្រេកអរជាមួយមិនគួរយកចិត្តទុកដាក់ប្រឡែងវាចោលទូនទីគឺដឹងចង់ហាមឲ្យប្រឡែងដឹងឲ្យប្រឡែងបើភិក្ខុនោះសោយវេទនាជាសុខមិនប្រកបដោយកិលេសហើយសោយនៅវេទនានោះបើភិក្ខុនោះសោយវេទនាជាទុក្ខមិនប្រកបដោយកិលេសសោយនៅវេទនានោះបើភិក្ខុនោះសោយវេទនាមិនទុក្ខមិនសុខក៏មិនប្រកបដោយកិលេសហើយសោយនៅវេទនានោះសុខវេទនាទុក្ខវេទនាអទុក្ខមទុក្ខវេទនាកើតឡើងក៏ដឹងឲ្យប្រឡែងបាទមិនប្រកបដោយកិលេសហើយទៅសោយវេទនានោះទេណាពេលដែលសុខកើតឡើងក៏ទៅងប់ជ្រុបជាមួយសុខហ្នឹងសុខកើតឡើងហើយក៏ហើយប្រឡែងទៅតែសុខហ្នឹងក៏កើតតាមផ្លូវកាយយើងធម្មតាដូចខ្យល់បក់លហើយនេះប៉ះត្រូវប៉ះសាក់កាយនេះស្រួលហ៎ស្រួលណាតែយើងអត់ទៅងប់ជ្រុបទៅកើតតម្រេកនៅក្នុងសុខហ្នឹងណាសុខដែលកើតឡើងហើយក៏ប្រឡែងសុខហើយប្រឡែងដឹងថាសុខនេះមិនទៀងមិនគួរប្រកាន់មិនគួរត្រេកអរពេលទុក្ខកើតឡើងដូចគ្នាណាកំណត់ដឹងថាទុក្ខនេះក៏មិនទៀងណាមិនគួរប្រកាន់មិនគួរត្រេកអរដឹងហើយប្រឡែងទូនទីរបស់យើងគឺដឹងដោយបន្ទាប្រាប់ពីខាងដើមថារបស់ក្នុងលោកមកសិក្សាឲ្យដឹងហើយប្រឡែងមិនសិក្សាឲ្យដឹងហើយចាប់ក្តោបយកជារបស់ខ្លួនណាសិក្សាឲ្យដឹងហើយប្រឡែងដឹងហើយប្រឡែងដឹងហើយប្រឡែងបាទអត់ចាប់យកណាប្រឡែងចោលព្រោះរបស់អស់នោះដោយបានប្រាប់ថា របស់ណាមួយដែលស្ថិតថេរគង់វង្សមិនបែកធ្លាយទៅវិញមិនមានឲ្យពិចារណាឃើញថាជាអារម្មណ៍ដែរមិនគួរប្រកាន់មាំជាអារម្មណ៍ដែរមិនគួរត្រេកអរបើយើងកំណត់បានប៉ុណ្ណឹងយើងនឹងដឹងឲ្យប្រឡែងដឹងឲ្យប្រឡែងប្រឡែងដោយការយល់ដឹងយ៉ាងត្រឹមត្រូវដឹងថាអារម្មណ៍តែអនឯងមិនទៀងមិនគួរប្រកាន់មាំមិនគួរត្រេកអរគឺប្រឡែងដែលប្រកបដោយហេតុផលធ្វើឲ្យចិត្តនឹងព្រមប្រឡែងទៅតែឯងដែរព្រោះយើងប្រឡែងនៃការយល់យ៉ាងត្រឹមត្រូវគឺសមាធិឯងបើភិក្ខុនោះសោនៅវេទនាមិនមែនទុក្ខមិនមែនសុខក៏មិនប្រកបដោយកិលេសសោនៅវេទនានោះកាលភិក្ខុនោះសោនៅវេទនាមានកាយជាទីបំផុតក៏ដឹងច្បាស់ថាអាត្មាអញសោនៅវេទនាមានកាយជាទីបំផុតកាលសោនៅវេទនាមានជីវិតជាទីបំផុតក៏ដឹងច្បាស់ថាអាត្មាអញសោនៅវេទនាមានជីវិតជាទីបំផុតលុះបែកធ្លាយរាងកាយបន្ទាប់អំពីជីវិតអស់ទៅដឹងច្បាស់ថាការសោនៅវេទនាទាំងអស់ក្នុងលោកនេះជាអារម្មណ៍មិនគួរត្រេកអរណាហើយក៏នឹងរលត់ទៅវិញប្រៀបដូចជាប្រទីបប្រេងដែលឆេះឡើងបានព្រោះអាស្រ័យប្រេងផងអាស្រ័យនឹងប្រឆេះផងកាលបើមិនមានអាហារគឺប្រឆេះហើយនឹងប្រេងក៏បីរលត់ទៅព្រោះអស់ទៅនៃប្រេងនិងប្រឆេះនោះឯងយ៉ាងណាកាលភិក្ខុសោនៅវេទនាមានកាយជាទីបំផុតដឹងច្បាស់ថាអាត្មាអញសោយវេទនាមានកាយជាទីបំផុតកាលសោយវេទនាមានជីវិតជាទីបំផុតក៏ដឹងច្បាស់ថាអាត្មាអញសោយវេទនាមានជីវិតជាទីបំផុតលុះទម្លាយរាងកាយបន្ទាប់អំពីអស់ជីវិតទៅដឹងច្បាស់ថាការសោយនៅអារម្មណ៍គឺវេទនាទាំងអស់ក្នុងលោកនេះជាអារម្មណ៍មិនគួរត្រេកអរនឹងរលត់ទៅវិញក៏យ៉ាងនោះដែរនេះតួនាទីរបស់យើងដែលត្រូវចាត់ការនឹងវេទនាពេលដែលចម្រើនអានាបាហើយទុក្ខវេទនាកើតឡើងក៏ឲ្យវឹកហាត់ទៀតទៅហើយមានទុក្ខវេទនាកើតឡើងក៏ដឹងច្បាស់ថាមិនទៀងណាមិនគួរប្រកាន់មាំជាអារម្មណ៍ដែលមិនគួរត្រេកអរកំណត់ដឹងដោយហេតុ3យ៉ាងនេះសិនណាទី1កំណត់ថាឃើញទោសវាថាមិនទៀងមិនអាចតាំងនៅបានឯងគង់មានការរលត់ទៅវិញវិនិច្ឆ័យទៅវិញជាធម្មតាព្រោះធម្មជាតិនេះកើតឡើងព្រោះហេតុបច្ច័យណាបើហេតុបច្ច័យអត់តាំងនៅធម្មជាតិនេះក៏អាចតាំងនៅបានឲ្យហេតុផលតែហេតុអីបានវាមិនទៀងហេតុតែវាមិនទៀងព្រោះវាកើតពីហេតុបច្ច័យដែលមិនទៀងពួកកុំភ្លេចថាធម្មជាតិនេះមានបានព្រោះហេតុតែធម្មជាតិនេះកើតឡើងបើធម្មជាតិនេះមិនកើតឡើងធម្មជាតិនេះក៏តាំងនៅបានត្រូវអត់អញ្ចឹងវាអត់បានមានអត្តាទូខ្លួនរបស់វាក្នុងនោះទេតាំងនៅបានព្រោះហេតុបច្ច័យវាអត់មានអត្តាទូខ្លួនជាទីពឹងរបស់ខ្លួនទេវាពឹងលើហេតុបច្ច័យបើហេតុបច្ច័យតាំងនៅវាក៏តាំងនៅបានថតទាំងហ្នឹងណាទើបហៅថាអនត្តាអត់មានទីពឹងនៃខ្លួននិយាយស្រួលស្ដាប់ដែលភាសាយើងហៅថាមិនមានខ្លួនឬក៏មិនមែនរបស់ខ្លួនណាអនត្តាគឺអាចតាំងនៅតែខ្លួនឯងបាននឹងឯងអាស្រ័យហេតុបច្ច័យនឹងឯងហៅថាអនត្តាបើអាចតាំងនៅបានតែខ្លួនឯងតម្កល់នៅបានតែខ្លួនឯងដោយស្មើដោយសាសនវត្ថុដោយមិនអាស្រ័យហេតុបច្ច័យណាមួយអាចតាំងនៅបានតែខ្លួនឯងនេះគឺហៅថាអត្តាតែធម្មជាតិទាំងឡាយអាស្រ័យហេតុនិងបច្ច័យទាំងអស់ទើបហៅថាអនត្តារូបលក្ខណៈរបស់រូបគឺជាអនត្តាស្រេចហើយវេទនាជាលក្ខណៈរបស់វាគឺអនត្តាស្រេចសញ្ញាក៏ជាអនត្តាស្រេចសង្ខារក៏ជាអនត្តាវិញ្ញាណក៏ជាអនត្តាបុគ្គលទៅចាប់ប្រកាន់ដីមិនចាប់ប្រកាន់ដីក៏ធម្មជាតិទាំងអស់នោះជាអនត្តាវាអត់អាចតាំងនៅបានតែខ្លួនឯងទើបហៅថាអនត្តាអត់អាចបង្កប់ជាបានឯងវាអាចតាំងនៅខ្លួនឯងបានវាអាស្រ័យហេតុបច្ច័យទើបកើតឡើងយល់បានអត់ញោមអាស្រ័យហេតុបច្ច័យទើបតាំងនៅបើអស់ហេតុអស់បច្ច័យក៏រលត់ទៅណាអត់អាចបង្កប់ជាបានតាមអំណាចនិគុណក៏អត់មាននឹងទើបហៅថាអនត្តាមាននៅក្នុងរូបវេទនាសញ្ញាតថាវិញ្ញាណអនត្តាមិនមែនមានចំពោះតែខ្លួនយើងតែម្យ៉ាងទេនៅក្នុងខណ្ឌ5គឺមានអនត្តាសាច់ក្នុងហ្នឹងវាជាលក្ខណៈរបស់ខណ្ឌ5លក្ខណៈរបស់ខណ្ឌ5មាន3មិនទៀងជាទុក្ខហើយនឹងអនត្តាបើមានភាពបងប្រាប់ថាព្រះតថាគតទាំងឡាយកើតឡើងក្តីមិនទាន់កើតឡើងក្តីធាតុនោះធម្មតិនោះធម្មនិយមនោះ តែងស្ថិតនៅជាធម្មតា គឺថាសង្ខារទាំងឡាយទាំងពួងមិនទៀងសង្ខារទាំងឡាយទាំងពួងជាទុក្ខធម៌ទាំងឡាយទាំងពួងជាអនត្តាព្រះតថាគតត្រាស់ដឹងចាក់ធ្លុះនៅធាតុជាដើមនោះលុះត្រាស់ដឹងចាក់ធ្លុះនៅធាតុជាដើមនោះហើយទើបសម្ដែងប្រាប់បញ្ញត្តិតាំងផ្ដើមបើកបង្ហាញចែករំលែកធ្វើអរិយហើយប្រាប់ថាសង្ខារទាំងឡាយទាំងពួងមិនទៀងសង្ខារទាំងឡាយទាំងពួងជាទុក្ខធម៌ទាំងឡាយទាំងពួងជាអនត្តា។